សួស្តីបងប្អូនសូមស្វាគមន៍ជាបន្តទៀតមកកានមេរៀនវេយ្យាករពាក្យសំឡេង Part of Speech មេរៀនរបស់យើងថ្ងៃនេះសិក្សាអំពី Compound Nouns ជាពាក្យខ្មែរយើងនាមសំហើយតកតងជាមួយនឹង Compound Noun នេះដែរខ្ញុំនឹងលើកយកមួយចំណុចសំខាន់ៗអំពីវាយកមកបង្ហាញដល់អ្នកបងប្អូនដែរចំណុចទី1គឺជាសេចក្តីបដើមអំពី Compound Noun ហ្នឹងដែលក្នុងសេចក្តីបដើមនេះនិយាយអំពីនិយមន័យលក្ខណៈហើយនិងឧទាហរណ៍ខ្លះៗរបស់ compound noun ហើយចំណុចសំខាន់ទី2ងារអំពីរបៀបសរសេរ compound noun ចំណុចសំខាន់ទី3ងារអំពីទម្រង់ឬក៏ការបង្កើត compound noun ហើយនឹងចុងក្រោយងារអំពីការបញ្ចេញសំឡេងនៃ compound noun ឬក៏ការអាន compound noun ដើម្បីកុំឲ្យមានការផ្អន់ច្រឡំជាមួយនឹង noun ធម្មតាតោះឥឡូវយើងមកមើលផ្នែកទី1ទាំងអស់គ្នា introduction to compound nouns សិក្តីបឋមអំពី compound noun A compound noun is a noun that is made with two or more words and acts as a single unit. Compound noun គឺជា noun ដែលត្រូវបានបង្កើតឡើងជាមួយនឹងពាក្យ2ឬក៏ច្រើនហើយដើរតួជាឯកតាតែមួយឬក៏ការរួមគ្នាតែមួយមកចឹងដូចជាអត្ថន័យជាភាសាខ្មែរយើងចឹង compound noun យើងប្រាថ្នានាមផ្សំពាក្យផ្សំបែរថាមានធាតុ2ឬក៏ច្រើនចូលគ្នាហើយ ចឹង component ជាប្រសង់ឡេក៏ចឹងដែរវាកើតឡើងពីពាក្យពីរឬក៏ច្រើនប៉ុន្តែពាក្យពីរឬក៏ច្រើនហ្នឹងពេលដែលវាផ្សំចូលគ្នាហើយអត្តន័យរបស់វាมันមិន맹គិតមួយមួយទេពាក្យពីរឬក៏ច្រើនដែលបញ្ចូលគ្នាហ្នឹងគឺវារួមគ្នាបីដូចជាឯកតាតែមួយណានិយាយរួមគ្នាបង្កើតបានជាពាក្យថ្មីមួយពាក្យច្រើនហ្នឹងប៉ុន្តែយ៉ាងគិតមួយហើយវាមានអត្តន័យមួយរបស់វាឥឡូវយើងមកមើលឧទាហរណ៍យើងមានពាក្យ snowman ជាប្រាថ៍មនុស្សប្រុសឬក្មេងតិកោប៊យហ្វ្រេនមិត្តប្រុសវ៉ាត់ថាងស៊ីតេនទឹកបាទកតេនមាដាក់ទឹកហ្នឹងហ្វូលមូនប្រចាំពេញវងវាយបតកាខៀនឬកាដាខៀនពោសហ្វាយហ្វ ્લા យអំពលអំពេកបាទទាំង6ពាក្យហ្នឹងគឺជាឧទាហរណ៍នៃ compound noun ហើយយើមើល compound noun ទី1គឺស្នូម៉ែននេះបាទវាមាន2ពាក្យគឺពាក្យស្នូនិងពាក្យម៉ែន boyfriend មាន២ពាក្យគឺ boy ហើយនិង friend water tank ក៏២ពាក្យដែរគឺ water ហើយនិង tank full moon ក៏២ពាក្យដែរពាក្យ full និងពាក្យ moon why bot ក៏២ដែរពាក្យ why ហើយនិង bot ហើយនិងចុងក្រោយ firefly នេះក៏មាន២ពាក្យដែរគឺពាក្យ fire ហើយនិង fly That's a compound noun is usually noun plus noun or adjective plus noun but there are the combinations compound noun ជាធម្មតា noun បូកជាមួយនឹង noun ឬក៏ adjective បូកជាមួយនឹង noun ប៉ុន្តែក៏មានបន្សំផ្សេងផ្សេងទៀតផងដែរបាទ compound noun ដែលសំឡ ang ពីពាក្យពីរឬក៏ច្រើនហ្នឹងភាគច្រើនវាមានតែពីរពាក្យទេណាបាទប៉ុន្តែវាក៏អាចមានលឿនហ្នឹងដែរគ្រាន់តែពីរពាក្យវាមានភាគច្រើនហើយក្នុងករណីដែល compound noun យើងមានពីរពាក្យហ្នឹងបាទភាគច្រើនទៀត ពីពាក្យនឹងជា noun បូកជាមួយនឹង noun ហើយនឹងជា adjective បូកជាមួយនឹង noun ទោះបីជាមានមិនសមនឹងផ្នែកពាក្យផ្សេងផ្សេងទៀតក៏អាច noun បូក noun ហើយនឹង adjective បូក noun នឹងវាមានចំនួនច្រើនដែរមកយើងគិតមកមើលឧទាហរណ៍ខាងលើមិញយើងនឹងឃើញណាពីពាក្យ snow ហើយនឹងពាក្យ many បើសតើជា noun ទាំងពីរ snow ប្រើជា noun main បរិយាក៏ជា noun ដែរ boy ក្មេងប្រុសជា noun friend មិត្តភក្តិក៏ជា noun water ទឹកជា noun แทงវត្ថុសម្រាប់ទុកអង្គធារាវបាទក៏ជា noun ដែរហើយនឹង firefly នេះ firefly fly សត្វរួយបាទសត្វតែជា noun ដូចគ្នាជើងពាក្យ snowman boyfriend water tank ហើយនឹង firefly ផ្សំឡើងពី2ពាក្យដែលពាក្យទាំងពីររបស់វា noun ទាំងពីរសម្រាប់ពាក្យ full moon នេះវិញពាក្យទាំងពីររបស់វាមួយជា adjective គឺ full ហើយនឹង moon នេះជា noun full ប្រែថាពេញ noun ប៉ះប្រចាំជា noun ហើយពូលជា adjective ហើយហើយនឹង vibe bot បាទពាក្យ vibe ជា adjective ប្រែទៅពណ៌សហើយនឹង bot ប៉ះតក្តាឬក្តាខៀនបាទជា noun អញ្ចឹងពាក្យ full moon ហើយនឹង vibe bot នឹងវាផ្សំឡើងពី adjective ពោកជាមួយនឹង noun តោះជិនបន្តទៅមុខទៀតបាទយើងចូលដល់ចំណុច the way to write compound nouns របៀបសរសេរ compound noun You have noticed that the compound noun can be written either as a single word as a word with a hyphen or as two words អ្នកបានកត់សម្គាល់ឃើញហើយថា compound noun អាចត្រូវបានសរសេរជារបៀបមួយណាក៏បានបាទមួយណាក៏បានវាមានបីរបៀបទីមួយគឺជា single word បាទ single word មានសុ kses ដូចជាពាក្យតែមួយអញ្ចឹងសុ kses ដូចជាពាក្យតែមួយបានន័យស្េច جواب គ្នាបាទពាក្យជាសាអង់គ្លេសពាក្យមួយ សិយចប់នេះទាំងអស់មានដកឃ្លាទេកាលណាដកឃ្លាបានតែពាក្យថ្មីហើយហើយចឹងសរសេរជា single word គឺសរសេរជាពាក្យតែមួយគឺសិយអត់មានដកឃ្លាហ្នឹងហើយហើយនៅល្បៀបទី2បាទសរសេរជាពាក្យដែលមានសញ្ញា hyphen សញ្ញា hyphen គឺជាសញ្ញាមួយដែលដូចសញ្ញាដកចឹងបាទដូចញ្ញា trade ហ្នឹងបាទមាន trade នៅចំកណ្ដាលតែម្ដងហើយនៅករណីទី3សរសេរជាពីរពាក្យដាច់ពីគ្នា master say ជាពាក្យដាក់ពីគ្នាមិនប៉ុន្តែហាក់បីដូចជាមួយចឹងអាចតៃវាគិតចុះនេះណាទោះបីជាសរសេរជាពីពាក្យដាក់ពីគ្នាក៏បានតែចឹងយើងមកមើលឧទាហរណ៍ខាងមុខរបស់យើងវិញដែលនឹងឃើញណាពីរបៀបរសេរក្នុង compound noun នេះដូចជាពាក្យ snowman នេះមកអត់មានដកព្រះទេអានឹងគេហៅសរសេរជា single word សរសេរជាពាក្យតែមួយ boyfriend ក៏ចឹងដែរសរសេរជាពាក្យតែមួយ whiteboard ក៏សរសេរជាពាក្យតែមួយដែរហើយសម្រាប់ការសរសេរដូចជា firefly នេះអានេះគេហៅសរសេរប្រាក់សញ្ញា hyphen នេះអស្ញាដកអស្ញាត្រេកដាមិនគេហៅថា하이ផិនហ្នឹងគេដាក់វាក្នុងចន្លោះកដាលនៃពាក្យទាំងពីរដែលបង្កើតជា compound noun ហိုင်းនឹងពាក្យ water tank ហើយនឹងពាក្យ full moon អានេះគេហៅថាសរសេរជាពាក្យពីរដាច់ពីគ្នាវាសរសេរជាពាក្យពីរដាច់ពីគ្នាមិនបន្តែអត្ថន័យរបស់វាគឺគិតចូលគ្នា full moon បាទវាជាវត្ថុមួយវាជាប្រច័ន្ទមួយតើពេញវង្សបាទប្រច័ន្ទមូលពេញវង្សតែម្ដងហើយនឹង water tank ក៏យ៉ាងដែរបើយើងគិតដាច់តែពីគ្នា water ប្រហែលតែតឹក បាទហើយនឹងแทงនេះយើងប្រែថាវត្ថុផ្ទុកអង្គធារាវដាក់អីក៏បានដែរណាប៉ុន្តែនៅពេលដែល we talk ថាแทงដាក់បញ្ចូលគ្នាទៅវាផ្លាស់ទៅជាវត្ថុមួយដែលសម្រាប់តែដាក់ទឹកទេណាអញ្ចឹងពីពាក្យនឹងជួរគ្នាវាខ្លះទៅជាវត្ថុមួយគឺវត្ថុសម្រាប់ផ្ទុកតែទឹកទេហើយសុខថាប្រសិនបើ compound noun វាមានរបៀបសេដល់ទៅ3យ៉ាងអញ្ចឹងនៅពេលដែលយើងសេយើងត្រូវសេមួយណាទៅមកអញ្ចឹងយើងទៅមើលទាំងអស់គ្នា There are no clear rules about this มัน men ขบวนจบัสล้ออัปปี้จำนวนนี้ទេบ่တက်តုံးជាមួយនឹងขบวนในการสะเสอาจมีขบวนឲ្យយើងចងចាំបានងាយទេណាយើងត្រូវចងចាំជាពាក្យតែម្ដងពាក្យណាទៅសរសេរជា single word ពាក្យណាសរសេរជាមួយនឹង hyphen ហើយនឹងពាក្យណាសរសេរជា two word ពីពាក្យដាក់ពីគ្នាបើយើងត្រូវចងចាំជាពាក្យតែម្ដង A good rule is to write the most common compound nouns as one word and the others as two words បបន្តែគេមានបដាល់ជាយោបល់ហើយយើងមួយគេថាគំួនដ៏ល្អមួយគឺសរសេ compound noun ទៅទៅភាកច្រើនជាពាក្យតែមួយហើយនឹងអាចដិតទៀតសរសេជាពាក្យពីរបាទជាងតាមការណែនាំរបស់គេគេណែនាំឲ្យយើងសរសេ a មួយពាក្យហើយនឹងអាចពីពាក្យបាច់គ្នានេះគេអត់សូវណែនាំឲ្យសរសេជា hyphen ទេណាហើយអាហ្នឹងក៏មិនជាគំួនដែលត្រូវត្រូវ100%ដែរណាបាទវាគ្រាន់តែជាយោបល់របស់គេប៉ុណ្ណោះហើយមូតហ่าតែគេណែនាំអញ្ចឹងមក2 comparna data ផ្សេងជាមួយពាក្យនឹងវាមានចំនួនច្រើនជាងគេចឹងហើយប៊ុនគេណែនាំយើងសរសេរតែមួយពាក្យទៅណាក្នុងករណីដែលយើងមិនច្បាស់យើងបត់ថយយើងរើសយកមួយពាក្យទៅវាមួយពាក្យហ្នឹងវាមានច្រើនឱកាសនៃការទៅទៅវាក៏ច្រើនតាមនឹងដែរណាហើយបើសិនជាយើងសង្ស័យអីដូចជាមិនឯពាក្យទេបាទយើងសរសេរជាពីរពាក្យទៅណាវាមួយពីរពាក្យហ្នឹងគឺអាចច្រើនបន្តពីមួយពាក្យហ្នឹងហើយអាចសរសេរបែប hyphen ហ្នឹងអាហ្នឹងវាមានទឹកជាងគេណាអញ្ចឹងប៊ុនគេអត់សូវណែនាំក្នុងជើងរបស់គេទេ បាទអញ្ចឹងតកតងជាមួយនឹងគบวนនៃការសរសេរ compound noun មានប៉ុណ្ណឹងហើយយើងបន្តទៅចំណុចផ្សេងទៀត Formation of compound nouns ការបង្កើត compound noun បាទនៅក្នុងចំណុច formation ការបង្កើត compound noun នេះគេចង់យកអំពីធាតុដែលគេយកមកផ្សំចូលគ្នាដើម្បីបង្កើតបានទៅជា compound noun ដែលពីចំណុចមុនមិញបាទធាតុដែលផ្សំចូលគ្នាភាច្រើនគេដាក់ឲ្យយើងហៅថា noun + noun ហើយនិង adjective + noun ប៉ុន្តែធាតុពិតទៅវាមិនមែនមានតែប៉ុណ្្នឹងករណីទេខាងនេះគ្រាន់តែជាករណីពិសេសឆានប៉ុណ្ណោះវាអាចមានករណីផ្សេងផ្សេងទៀតឡើយប៉ុណ្ណឹងទៀតឥឡូវយើងមកមើលទាំងអស់គ្នាតើមានករណីណាខ្លះបាទយើងឃើញមានតារាងមួយមានពីជួឈឈឈខាងឆ្វេងគេដាក់ថាជា compound elements tip some នៃ compound ហ្នឹងណាអញ្ចឹងគឺអត្ថបទគេយកមកដាក់ជួនេះដើម្បីបកស្រាយជា compound noun នៅក្នុងស្ដាប់នេះគឺជា examples ឧទាហរណ៍បាទឧទាហរណ៍គឺត្រូវជាមួយនឹងធៀបសំតាមលក្ខណៈនីមួយៗនឹងហើយបាទលក្ខខណ្ឌទី1ធៀបនាមផ្សំ noun បូកជាមួយ noun បាទមានពីពាក្យពាក្យទី1ក៏ noun ពាក្យទី2ក៏ noun ដែរយើងមានពាក្យដូចជា bedroom បាទវាផ្សំឡើងពីពាក្យ bed ប្រែទៅជា noun ហើយនិង room បន្ទប់ជា noun បាទទាំងពីរ noun ទាំងពីរហើយដល់ bedroom ចុះនេះយើងហៅថាបន្ទប់គេង bathroom បាទកន្លៅទី2ដែរគឺបាស្ញីយើងបើថាផើងឬកាងសម្រាប់ងូតទឹកហើយក្នុងរូមនឹងបន្ទប់ដល់ទៅជោគគ្នាបាស្ញីបន្ទប់ទឹក backpack សំឡងពី নাও ន bag ប្រែតែខ្នងហើយនឹង pack នេះបងវាច់បាទដល់ទៅជោគគ្នា backpack វាទៅជាសាក់កាដូគឺកាតាតែយើងស្ពៃនៅខ្នងនោះមួយទៀត football សំឡងពី নাও ន food ប្រែតែជើងហើយនឹង ball បាថា ball football ជោគនេះបាទបត់ handbag សំឡងពី noun hand ដៃ bag កាបូបបច្ចុកនេះ handbag កាបូបយួរដៃ table cloth សំឡងពី noun table ប្រថាតុក cloth ប្រថាគណាត់ដតជូគ្នា table cloth គណាត់ក្រាលតុ motorcycle សំឡងពី noun motor ប្រថាម៉ូទ័រឬក៏ motor ឬក៏ machine ហើយនឹង cycle បើ cycle ដូច bicycle ហ្នឹងកង់ដតជូគ្នាទៅ motorcycle វាទៅជាម៉ូតូ ដល់បន្តតើមកទៀតមកយើងមានករណីមួយទៀតគឺ noun + verb បាទនេះជាចំណុចទី2ណា compound noun របស់យើងពាក់ទាំងពីររបស់វាមួយជា noun ហើយមួយជា verb គឺ noun មក verb ណាដូចជា rain fall rain ជា noun បែបតា clean for បែបថាធ្លាក់ជា verb rain fall បែបថាការធ្លាក់ទៀង hair cut សំឡាងពី noun hair នៅមុខហើយនៅ verb cut នៅក្រោយ hair បែបតាសក់ cut បែបតាកាត់ the haircut ជោគនេះវាជា component បានន័យថាការកាត់សក់ sunrise ពីមុខជា noun សាន់ប្រតិទិដ្ឋហើយខាងក្រោយជា verb rise ប្រែថារះ sunrise ជោគនេះប្រែថាពេលប្រះទៅព្រះអាទិត្យ sunset ពីមុខជា noun សាន់ប្រតិទិដ្ឋខាងក្រោយជា verb set ប្រែថាលិច sunset ជោគនេះយើងប្រែថាពេលថ្ងៃលិចណាវាខ្លះដូចជា noun នៅពេលជោគនេះកាន់តែទី3 noun plus preposition បកកម្មពន្យល់ទី3ពី your noun ពីមុខហើយនឹងខាងក្រោយវាជា preposition ជាធ្នាក់ណាដូចជា hang on បើ hang ងនេះអានឹងប្រដាប់ជួរកៅអៅជា noun ហើយខាងក្រោយនេះ on on ប្រើតាមលើវាជា preposition ហើយពេលបញ្ចូលនេះ hang on នេះវាឡាយប្រដាប់ជួរកៅអៅទៀតហើយវាទៅជាមនុស្សអែបអប់ណាមនុស្សទៅចូលចិត្តទៅអែបអប់ maniel ออลๆធ្វើល្អល្អធ្វើល្អល្អជាមួយនឹងអ្នកធំអ្នកមានដើម្បីផលប្រយោជន៍តอกខ្លួនណា passer by ពីមុខវា passer នេះជា noun passer យើងបកថាអ្នកដាច់ឆ្លងកាត់ហើយនឹងកន្លែងនេះ by វាជា preposition by ជីវទុទៅយើងបកថាដោយណាហើយដល់ passer by ជួសនេះយើងប្រែដូចជា passer ម្នាក់ឯងនេះយើងបកថាអ្នកដែលឆ្លងកាត់តោះទៅមើលករណីទី4 verb plus noun បាទអាមួយយើងមាន noun plus verb ឥឡូវ verb plus noun ប្រជាគ្នាណាបាទអញ្ចឹងធៀបតាំងពីមកវា noun និង verb ដូចគ្នាគ្រាន់តែមួយ verb មក noun អាមួយទៀត noun មក verb ឥឡូវអានេះគឺអា verb មក noun ណាដូចជាពាក្យ washing machine, machine ao, nè, washing ni, verb, bia, mien, bia, na. Ai, machine គឺម៉ាស៊ីនបោកខោអាវណានេះពាក្យមកវា washing នេះជា verb ហើយវាគាន់តែវាមានប្រកបជា verb ing ណាហើយនៅពីក្រោយ machine នេះមកជា noun ហើយបាទទី2 driving license វាមក driving ជា verb 동동ជា verb ang ហើយនៅពីក្រោយជា noun license អញ្ញាប័ណ្ណ driving license ជោគគ្នាវាទៅជាប័ណ្ណបើកប ò swimming pool ពីមុខ swimming ជា verb ang បាជាពោរបស់ verb ហើយបាទហើយពីក្រោយវា pool បែរជាអាង swimming pool ជោគគ្នាអាងថាទឹកបាទជោគដល់កណី5 verb plus preposition បាទ verb បុកគ្នាម្ដងណាដូចជាលុក អោពេលលោកអោនេះផ like so ្សំឡ so, de ើងព so, no so, ីព mm, ាក្យលុកជា verb នៅពីមុខហើយនិងខាងក្រោយនេះអោជា preposition ប្រែថាក្រៅដល់លឹកអោជោគនេះអត្ថន័យរបស់វាជា noun វាអាចជាមនុស្សឬកន្លែងសម្រាប់ក្រុមមើលបាតុការផ្សេងផ្សេងជាហិបគឺក្រុមមើលក្រៃលោមានព្រុษណៃមួយកើតឡើងណាទី2 take off ពីមុខវា take នេះជា verb ហើយនិងខាងក្រោយវិញ off ជា preposition take បែបថាយក off នេះគឺអាចបែបថាចេញ ពន្តែ data check off ជោគនេះវាទៅជា compound noun អត្ថន័យរបស់វាគឺពេលដែលរាយញ្ញហោះឡើងមកហោះចេញពីដៃហ្នឹងមានន័យថា data check off ឯហ្នឹងគឺពេលដែលរាយញ្ញហោះហ្នឹងចាប់ដើមហោះឡើងផុតពីដៃមួយទៀត draw back សំឡេងពាក្យ draw ពីមុខនេះជា verb draw ដែលតូគូ back ជា preposition back គឺតើយើងបែរទៅក្រោយប៉ុន្តែ data draw back ជោគនេះវាទៅជា compound noun អត្ថន័យវាជា noun យើងបែរថា គលវិបត្តិឬក៏ចំណុចអវិជ្ជាមានតោះបន្តទៅចំណុចផ្សេងទៀត preposition plus noun មកធ្នាក់បុក noun ណាពីមុខជាធ្នាក់ពីក្រោយជា noun និយាយមានដូចជា on looker ណែបែបមុខនេះ on ជា preposition ហើយខាងក្រោយនេះ looker looker ជា noun ណា on ប្រែថាលើ looker ប្រែថាអ្នកមើលបន្តែបើ on looker ចូលគ្នាវាទៅជា អ្នកមើលអ្នកទស្សនាឬកអ្នកឃើញដូចជាមានព្រឹត្តិការណ៍អីកំពុងកើតឡើងហើយអ្នកហ្នឹងមើលឃើញព្រឹត្តិការណ៍ហ្នឹងឬក៏កំពុងតែមើលឬកំពុងទស្សនាព្រឹត្តិការណ៍ហ្នឹងគេហៅថានឹងថាជាអនឡូខើអនឡូខើហ្នឹងអាចមានចូលរួមជាមួយព្រឹត្តិការណ៍ហ្នឹងតែណាគ្រាន់តែអ្នកមើលឃើញអ្នកទស្សនាទេមួយទៀត by standard ពីពុកនេះ by ជា preposition ហើយហើយនៅខាងក្រោយ standard នេះជា noun ឯណា by ជាទូទៅប្រាប់ថាដោយឬក៏បែរថាក្បែរ standard មកពាក្យ standard time er stand ជា verb ប្រតិឆោ der standard អ្នកឈោអាទ្ន័យរបស់វាពេលយកគ្នាបាសំដៀងជាមួយនឹងពាក្យមួយមួយដែរយើងប្រើថាអ្នកឈោក្បាយបើអ្នកឈោក្បាយហ្នឹងគឺសំដៀងជាមួយនឹង on locker ហ្នឹងបាទគឺសំដៅលើអ្នកដែលឈោក្បាយបន្តការអីមួយកំពុងតែកើតឡើងហ្នឹងគាត់ទៅ on locker នេះគាត់អាចនៅចិត្តនៅឆ្ងាយណានៅចិត្តកបានឆ្ងាយកបានសំខាន់អាចតែកត់មើលឃើញ ពន -like -like so, ្យល់ប you know ាយស្តង់ដ ার্ড គឺនៅចិត្តតាមងនៅឆោចិត្តព្រឹត្តិការហ្នឹងហើយកណ្ណាកត់នៅឆោចិត្តក៏មិនឃើញដែរណាប៉ុន្តែអត់ណៃមកគាត់មិនឃើញមិនឃើញមិនសំខាន់មិនសំខាន់គឺគាត់នៅក្បែរហើយគាត់ក៏អត់ចូលរួមជាមួយនឹងព្រឹត្តិការដូចជា on the curve ដែរណាគាត់គាត់តែនៅក្បែរព្រឹត្តិការទេតមួយទៀត adjective plus verb មកគុណនាមបូក verb ម្ដង dry cleaning មដ្រាយជា adjective ហើយបែរថាស្ងួត and cleaning me here why verb ing clean ប៉ះសម das ្អាតណា the dry cleaning ចូលគ្នាវាប្រែថាការបោកសម្ភារប៉ែប៉ុន្តែការបោកលៀមប៉ែគឺដើរលើការបោកប្រើសារធាតុគីមីណាគេមានរបៀបបោកសម្ភារប៉ែមួយប្រើសារធាតុគីមីមួយទៀត public speaking បាទពីមុខពាក្យ public ជា adjective យើងប្រែថាសាធារណៈហើយនៅខាងខោនេះ speaking នេះជា verb ហើយគឺ verb ing uh speaking ការនិយាយបរハទន័យវាពេលចូលគ្នាគាត់សនានដែរគឺ public speaking ការនិយាយជាសាធារណៈតោះបន្តទៀត adjective plus noun គុណនាមមកណោលម្ដងណាអឺទីមួយ green house បាទពីមុខនេះ green ជា adjective ហើយពោលបែតងហើយនៅខាងក្រោយនេះ house noun ជាផ្ទះអឺ green house ចូលគ្នាយើងប្រែថាអានេះប្រែថាផ្ទះកញ្ចក់ណា មានផ្ទះបេតងទេផ្ទះកញ្ចក់បាទផ្ទះកញ្ចក់គឺជាផ្ទះប្រភេទដែលគេធ្វើឡើងដើម្បីដាំតំណាំដាំរុក្ខជាតិឲ្យផ្សេងផ្សេងណាគេដាំនៅក្នុងផ្ទះកញ្ចក់ហ្នឹងហើយគេដាំនៅក្នុងហ្នឹងដោយសារតែអាផ្ទះកញ្ចក់ហ្នឹងវារសាកម្ដៅបានល្អគេអាចកំណត់សេប៉ុនៈពិបសំស្បស្ឡប់ជាមួយតំណាំនៅគេដាំបានណាហើយពេលច្រើនគេច្រើនតែធ្វើនៅតំបន់តិចតិចដែលខ្វះកម្ដៅណាកន្លែងដែលតិចតិចខ្វះកម្ដៅហើយវាខុសមួយលក្ខណៈរុក្ខជាតិហ្នឹង គេប្រើផ្ទះកញ្ចក់ហ្នឹងដើម្បីរក្សាកម្ដៅនៅក្នុងហ្នឹងហើយរកជាតិហ្នឹងអាចដោនឡូតលោបានមួយទៀត software software នេះពីមុខគឺពាក្យ software ប្រកបតុនជាអាយធីវហើយនឹងខាងក្រោយនេះ ware បាទ wen គឺផ្នែកណាទៅ software ជុកនេះយើងប្រើតានផ្នែកតុនបរិតន័យរបស់វាគឺសំដៅលើផ្នែកកម្មវិធីរបស់កុំព្យូទ័រណាកុំព្យូទ័រវាមាន software ផ្នែកតុនហើយនឹង hardware ផ្នែករឹងអា hardware ផ្នែករឹងគឺសំដៅលើអារបស់របរដែលយើងអាច បាទយកដៃយកឯតប៉ះបានចឹងដូចជា monitor របស់ computer ដូចជា mouse computer ឬក៏ដូចជា key keyboard អីហ្នឹងបានគេហៅឧបករណ៍ផ្នែករឹងរបស់វា hardware 10ផ្នែកទន់គឺដំណើរការកម្មវិធីផ្សេងៗដូចជា Microsoft Word ឬកម្មវិធីផ្សេងៗទៀតដូចជា IDM Internet Download Manager ហ្នឹង Microsoft Excel Facebook អីហ្នឹងបាទសតតែជាអ្វីដែលយើងអាចទៅប៉ះបានទេណាយើងប៉ះវាម្បានឯងយើងប៉ះវាទៅប៉ះតអេក្រង់ computer ទៅអាចបានប៉ះវាទេណា បាទពូប៉ះម្បាននឹងហើយគេហៅថា software Red Hat សម្រាប់ពាក្យ Red ពីមុខនេះជា adjective បែបដ៏ក្រុមពីក្រោយនេះ hat ជា noun បែបក្បាលដល់ Red Hat ចូលគ្នាវាទៅជាមនុស្សវិញណាបាទសំដៅលើមនុស្សជាទូទៅច្រើនស្រីដែលមានសក់បាទពូក្រុមមួយទៀតប្រើ preposition plus verb គណៈបក verb ម្ដងហៅផល Ạ, crowd, the the output ទ like out -out ី1របស់វាគឺអោជា preposition ប្រែក្រៅហើយនិងទី2ពតជា verb បាតដាក់ដល់ output ជោគនេះវាជា compound noun ដែលមានអត្ថន័យថាជាលទ្ធផលឬក៏ចេតនផលនិយាយទៅគឺជាអ្វីដែលគេផ្លាត់បានគេបកកើតបានណានិយាយមើលតែពាក្យហ្នឹងទៅបាអោអោបែរក្រៅពុតពុតបែរដាក់ណាអញ្ចឹង output ដាក់ចេញមកក្រៅអញ្ចឹងចេញជាលទ្ធផលមកហើយណាមួយទៀត overthrow បា over ជា preposition បាទត yes. ាមលើក៏រំលង throw ជា verb ប្រែថាប so well ោះកវែងគប់អចឹងមកណា the overthrow ចូលគ្នាវាអាចមានន័យដូចជាពាក្យដើមមកវិញអញ្ចឹងវាប្រែថាការបោះរំលងការគប់រំលងមានន័យយើងគប់គោះកោដរបស់យើងដូចជាយើងលេងបាល់យើងចង់គប់បាល់ក៏បោះបាល់របស់គ្នាយើងនៅយើងគប់ទៅវាពោះណាវាអាចប្រាប់ពាក្យ overthrow ក្នុងស្ថានភាពហ្នឹងណាប៉ុន្តែវាក៏អាចមានអត្ថន័យមួយទៀតថាការដួលរលំមកការដួលរលំនៃប្រព័ន្ធមួយអញ្ចឹងទៅណា ដូចជាការដួលរលំនៃប្រព័ន្ធប្រជានិយមណាឬក៏ប្រព័ន្ធវិជានិយមហ្នឹងការដួលរលំនៃ state on state on ហួសចឹងទៅណាឬក៏ការដួលរលំនៃប្រព័ន្ធគុំនេះឬក៏ប្រព័ន្ធឯកសឯកចឹងទៅណាអាហ្នឹង overthrow ណាការដួលរលំមួយទៀត upturn ណាមុខវាគឺពាក្យ up ជា preposition ប្រែថា layer ហើយនឹង turn ជា verb ប្រែថាបដូរប្រែផ្លាស់ឬក៏វិលតឡប់ upturn ជួគ្នាវាប្រែថាការរិចចម្រើន បាទយើងអាចវិភាគល្អអត្ថន័យមើលក៏បានណាធនប៉ះថាប្រែអាចប្រែទៅលើចឹងប៉ែឡើងលើអញ្ចឹងវាគឺចម្រើនហ្នឹងណាមួយទី input in ជា preposition ប្រែក្នុងហើយនឹងពុទ្ធនេះជា verb ប្រែថាដាក់បាទអញ្ចឹងបើយើងមើលតាមពាក្យហ្នឹងដាក់ចូលក្នុងណាចិត្ត input ហ្នឹងគឺជាអ្វីដែលគេដាក់ចូលក្នុងហើយណាអត្ថន័យរបស់វាចង់គឺទិន្នន័យបាទទិន្នន័យផ្សេងៗដែលគេត្រូវបញ្ចូលដើម្បីបង្កើតជាអីមួយណាអាគេដាក់ចូលគេហៅថា input ហ្នឹងអាហ្នឹងផ្ទុយជាមួយ output ហ្នឹង ហើយយើងដាក់ចូល input ដល់ដាក់ចូលហើយយើងទូទាត់យើងគណនាយើងធ្វើសកម្មភាពផ្សេងផ្សេងបានជាលទ្ធផលមកអាហ្នឹងគឺ output ហើយណាដូចជាយើងបញ្ចូលទូលេខផ្សេងផ្សេងដើម្បីធ្វើការបោការគណនាអញ្ចឹងអាហ្នឹងគឺ input ហើយហើយដល់យើងធ្វើការគណនារាល់ហើយយើងបានជាលទ្ធផលមកអាហ្នឹងគឺ output ទេណាអញ្ចឹង input និង output គឺវាផ្ទុយគ្នាហ្នឹងបាទតទៀតចូលដល់ចំណុចទី4ដែលជាចំណុចចុងក្រោយនៃ main compounder របស់យើងហើយចំណុចហ្នឹងជា mp pronunciation ការបញ្ចេញសំឡេង បាទគឺការអាន compound noun ហ្នឹង Stress is important in pronunciation as it distinguishes between a compound noun and an adjective with a noun ការសង្កត់សំឡេងបាទ stencil គឺការសង្កត់សំឡេងណាគឺជាការអានពាក្យមួយមួយដែលយើងប្រដោតខ្លាំងទៅលើវាអានយ៉ាងឮជាងគេហើយអានយ៉ាងវែងជាងគេអាហ្នឹងគេហៅថាការសង្កត់សំឡេងហ្នឹងណាដូចជាពាក្យ pronunciation panan si acien pek panan si acien we mean stress ពីរកន្លែងគឺកន្លែងណັ້ນយកអាន panan រៀងលឺ si acien បកលាយ a មកទៀតណាបាទ panan si acien panan si acien ជាងកន្លែងណັ້ນនិងកន្លែង a នេះគឺវារៀងលឺខ្លាំងជាងគេអមអស់វែងជាងគេអាហ្នឹងហៅ square ណាបាទកន្លែងដែលយើងអានរៀងខ្លាំងលឺរៀងអស់វែងអាហ្នឹងគេហៅកន្លែង stress ហើយយើងគេថា stress ហ្នឹងគឺសំខាន់បាទក្នុងក្នុងការបញ្ចេញចម្លេងដសាតវេ បង្ហាញពីពីពាក្យខុសគ្នារវាង compound noun ហើយនិង adjective សំជាមួយ noun មក compound noun គឺជាស្នាមលើពាក្យច្រើនបញ្ចូលគ្នាប៉ុន្តែវាដូចគ្នាធ្វើជាពាក្យតែមួយហ្នឹងគេហៅ compound noun ហើយនិង adjective បូក noun នេះបើគេនិយាយពាក្យដាក់គ្នាអញ្ចឹងមានថាវាជាពីរពាក្យដែលដាក់ពីគ្នាមិនមែនជា compound noun ទេវាមានទំនុងដូច compound noun អញ្ចឹងពី compound noun យើងវាមាន form មួយយក adjective បូក noun ដរឡូវនេះវាក៏ជា adjective + noun ដែរប៉ុន្តែវាខុសនេះដល់ថាអា adjective + noun ដែលរួមជួបគ្នាវាមានអត្ថន័យមួយហាក់បីដូចជាពាក្យតែមួយវារួមគ្នាបង្កើតជាពាក្យតែមួយមានអត្ថន័យមួយអានឹងជា compound noun ហើយប៉ុន្តែបើសិនបើ adjective ហើយ noun ហ្នឹងបាទវាគ្រាន់តែជាពាក្យពីរតែពីរគ្នាគឺគ្រាន់តែພາ adjective នឹងបញ្ជាក់ន័យឲ្យ noun ហ្នឹងទេអានឹងមិនមែនថាជា compound noun ទេណា in compound nouns the stress usually falls on the first syllable in a <coughs> compound noun ការសង្កត់សំឡេងឬ the stress ហ្នឹងជាធម្មតាស្ថិតនៅលើព្យាងដំបូងមកលយើងមកមើលឧទាហរណ៍គេឲ្យមកជាពីពាក្យដូចគ្នាតែម្ដងខាន់តែមួយជា compound <coughs> noun ហើយនិងមួយទៀតមិនមែនជា compound noun ទេណាដូចជា pea a green house a green house អញ្ចឹង green house នេះវាជា compound noun Kanawijia compound យើងអាន stress លើ phương ទី1ជាងយើងអាច green នឹងឲ្យយ៉ាង lure and weigh a greenhouse a greenhouse បហើយ lure ខ្លាំងខ្លាំងដូច green ហ្នឹង Kana stress លើ phương ទី1ជាងវាជា compound noun ហើយឬក៏ច្រាស់មកវិញ Kanawijia compound យើងអាន stress លើ phương ទី1បាទ greenhouse នៅពេលដែលវាជា compound noun ណាលើ place where we grow plants កន្លែង ដែលពួកយើងដាំរុក្ខជាតិបាទហ្នឹងគេបានបញ្ជាក់ពីចាំងដើមហើយបាទនៅក្នុងពុទ្ធោទ័យយើងពីមុនក៏មានពាក្យ greenhouse ដែរបាទគឺផ្ទះធ្វើពីកញ្ចក់បាទដែលគេសាងសង់ដើម្បីដាំរុក្ខជាតិផ្សេងៗនៅក្នុងក្នុងជា compound មួយទៀត a greenhouse មកខ្លៃនេះយើងអាន green នេះលឿនបណ្ដ័យយើងមកអានខ្លាំង house នេះឮខ្លាំងឲ្យវិញវិញណា greenhouse បាទមកអានខ្លាំងខ្លៃ house នេះវិញណាជិះកាលណាយើង stress ទៅលើអាពាក្យទី2ហ្នឹងអាហ្នឹងមិនមែនជា compound ទេ អតន័យ black green house គឺធម្មតាបាទផ្ទះពណ៌បៃតង house painted green ផ្ទះដែលត្រូវបានលាបពណ៌បៃតងហ្នឹងគឺ adjective ជាមួយនឹង noun ទេវាប្រាកដ adjective វិជ្ជន័យនឹង noun ទេណាមួយទៀត a blue bird ណា blue bird ហ្នឹងគឺជា compound noun ហើយណានៅពេលដែលវាជា compound noun ពាក្យ blue bird គឺជាប្រភេទបកស្័យម្យ៉ាងតែបកស្័យហ្នឹងឈ្មោះវា blue bird ជាងតែម្ដងណា យើងអាច search Google មើលរូបភាពវាទៅត Bluebird ហ្នឹងបាទរូបរាងវាយ៉ាងណាណានេះគេថា type our bird ប្រភេទមួយនៃបក្សីបាទបក្សីឈ្មោះហ្នឹងគេហៅ Bluebird ជាមកជាភាសាអង់គ្លេសអាហ្នឹងវាជា compound noun ហើយដល់មួយទៀត Bluebird បាទ Bluebird ជាយើងអាច bird នេះរៀងលឺខ្លាំងហើយអុកវិញណា Bluebird បាទយើងប្រែធម្មតាបាទហ្នឹងវាជា adjective noun បក្សីពក queue get <laughs> a any bird with blue feather បបសៃណាក៏ដោយ them roam pokio មកចឹងឲ្យតែបបសៃរោមពក يو យើងអាចហៅ blue bird បានទាំងអស់ក្នុងក្នុងករណីដែល blue bird យើងវាជាអាចតិធបុក noun ដែលយើងអាន stress នៅលើពាក្យ bird នេះណាទៅពេលយើងសេះលើពាក្យ bird ដែលជាពាក្យទី2ចឹងវាមិនមែនជា compound noun ទេវាជាអាចតិធបុក noun ធម្មតា blue ជា adjective ភ្ជាប់នឹង adjective noun bird មិនតែបើ blue bird យើងអាចក្លាយ blue យើង stress ក្លាយ blue bluebird បាទអានឹងវាជា compound noun ហើយវាជាបក្ស័យមួយប្រភេទដែលឈ្មោះវាចឹងហ្មងណាតែមិនឲ្យតែបក្ស័យពូកឃីយើងហៅថា bluebird ទេសម្រាប់ bluebird ជា compound noun ណាបាទចឹងសរុបឡើងវិញបាទមេរៀនរបស់យើងថ្ងៃនេះបួនមិនសំខាន់សំខាន់នឹងគឺទី1យល់អំពីសក្តិបណ្ដាំនៃ compound noun ទី2យល់អំពីការសរសេរ compound noun ទី3យល់អំពីការបង្កើត compound noun ហើយនឹងចុងក្រោយ បានយល់ពីរបៀបអាន compound noun ដើម្បីកុំឲ្យមានការភ័ន្តច្រឡំជាមួយនឹង noun ធម្មតាមកចឹងមេរៀនតទៅជាមួយនឹង compound noun រួមចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ការតាមដានទស្សនាហើយសូមបន្តតាមដានទស្សនាវីដេអូផ្សេងៗរបស់ខ្ញុំជាបន្តទៀតសូមអរគុណសូមជម្រាបលា